នេះបងជប់ខឹងនឹងអូនអីហ៎ហើយបងខឹងនឹងអូនមិនយ៉ាងកើតបងប្រពន្ធរបស់បងគួរស្រឡាញ់ដល់ថ្នាក់នេះបងខឹងមិនយូរទេសាំបងមានអីពិសេសជូនអូនណាអាចថាជាកាដូមុនថ្ងៃ Valentine ក៏ថាបានតែសម្រាប់អីស្រឡាញ់របស់បងវិញចំពោះអូនគឺមានរាល់ថ្ងៃគ្មានថ្ងៃណាដែលមិនមាននោះទេបានចឹងអូនបើថ្ងៃស្អីទៅណាអូនអាចបើកភ្នែកបានអូនអរគុណណាដែលបងតែងតែឲ្យអូនណាមានអារម្មណ៍ថាអូនសំណាងជាងគេហើយណាអូនណាជ្រើសរើសយកបងគឺអត់ខុសទេនេះក៏និយាយចង់យំអញ្ចឹងណាកុំយំឯណាប្រពន្ធល្អរបស់បងអូនគួរតែញញឹមដើម្បីទទួលយកក្តីសុខដែលបងផ្ដល់អូនក្នុងយប់នេះអោះអូនមកភ្នែកម្ដងទៀតណាបន្តែអូនបាក់ភ្នែកបានមើលលើតុមើលមិនឃើញអីអត់បាក់ភ្នែកមិនឃើញអីអត់ប្រហែលជាងឹតទៅវិញទៅប្រកបមានអីភ្នែកបងនឹងងឹតបើសិនជាអូននេះមិនជួបក្នុងជីវិតរបស់បងអូនគឺជាមនុស្សស្រីម្នាក់ដែលធ្វើឲ្យជីវិតរបស់បងពុះពេញទៅដោយភាពស្រស់បំព្រងដូច្នេះហើយអូនស័ក្តិសមនឹងទទួលអ្វីដែលបងបានផ្តល់ឲ្យហើយអញ្ចឹងបងទៅអង្គុយវិញទៅណាទៅញ៉ាំអីទៅជាមានអារម្មណ៍ថាល្ងួយកេងអូនសុំតុបតុបតុបទៅលុបមុខបន្តិចណាឲ្យវាស្វាង
អូខេឬមួយក៏ខ្ញុំគិតថាថ្ងៃនេះខ្ញុំនឹងសាន់គឺជាថ្ងៃដែលពួកយើងទៅធ្វើអារម្មណ៍របស់ខ្ញុំមានអារម្មណ៍ថាដូចរំភើបរឿងតួឯងភាគទី11ខ្សែជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន